ញ៉ៃ ចាស់ សាហា សារភាព ថា ធ្លាប់ សាកល្បង រៀន ធ្វើ រឿង មួយ តាម គ្រីស្ទីណូ រ៉ូណាល់ដូ តែ មិន បាន សម្រេច អតីត ខ្សែ ប្រយុទ្ធ លូវី សាហា បាន ទម្លាយ ឲ្យ ដឹង ថា លោក ធ្លាប់ លួច រៀន ធ្វើ រឿង មួយ តាម អតីត មិត្ត រួម ក្រុម គ្រីស្ទីណូ រ៉ូណាល់ដូ អំឡុង ពេល អ្នក ទាំង 2 ប្រកប អាជីព ជា កីឡា នៅ Manchester United ដោយ ឡែក រឿង ដែល សាហា ព្យាយាម ធ្វើ តាម គ្រីស្ទីណូ រ៉ូណាល់ដូ នោះ គឺ ទម្លាប់ នៃ ការ វឹក ហាត់ របស់ ខ្សែ ប្រយុទ្ធ ពតុយកាល់ ប៉ុន្តែ អតីត កីឡាករ 42 ឆ្នាំ មិន អាច វឹក ហាត់ ដូច រ៉ូណាល់ដូ បាន នោះ ទេ នេះ បើ តាម សម្ដី ដែល លោក បាន ប្រាប់ ទៅ កាន់ សារ ព័ត៌មាន ប្រាប់ ទៅ កាន់ The Athletic ខ្ញី ចាស់ សញ្ជាតិ បារាំង មាន ប្រសាសន៍ ថា បើសិន ការ វឹក ហាត់ ធ្វើ ឡើង នៅ ម៉ោង 10 ព្រឹក ខ្ញុំ នឹង ទៅ ដល់ កន្លែង វឹក ហាត់ នៅ ម៉ោង 9 ព្រឹក ដើម្បី ត្រៀម ខ្លួន មុន ប៉ុន្តែ គ្រីស្ទីណូ រ៉ូណាល់ដូ គាត់ ទៅ ដល់ តាំង ពី ម៉ោង 8 កន្លះ ដើម្បី រៀប ចំ ខ្លួន ដូច ជា ការ រំ បង់ ជុំ វិញ កែង ជើង ជៀស វាង បញ្ហា របួស អំឡុង ពេល វឹក ហាត់ ជា ដើម លោក បន្ថែម ថា ការ វឹក ហាត់ របស់ គាត់ មាន ដូច ជា ការ បណ្ដើរ បាល់ ក៏ ដូច ជា ការ រត់ ក្នុង ទី លាន ដ៏ ធំ ទៅ វិញ ទៅ មក ខ្ញុំ ព្យាយាម ធ្វើ តាម គាត់ ក៏ ប៉ុន្តែ រត់ បាន តែ 2 ឬ 3 ជុំ ក៏ ចាប់ ផ្ដើម ហត់ ដក ដង្ហើម សឹង តែ ម្ដល់ គ្នា ទៅ ហើយ គេ ម្នាក់ នោះ ពិត ជា មាន សមត្ថភាព តាំង ពី កំណើត និង មាន ឆន្ទៈ ក្នុង វាក្យការ វឹក ហាត់ ខ្លាំង ណាស់ ហើយ ខ្ញុំ ដឹង យ៉ាង ច្បាស់ ថា បច្ចុប្បន្ន គាត់ នៅ តែ បន្ត វឹក ហាត់ បែប នេះ ដដែល គួរ បញ្ជាក់ ផង ដែរ ថា លូវី សាហា ធ្លាប់ បាន ម្ចាស់ ដី អូលត្រា ត្រាហ្វត ទិញ ពី ក្រុម ហ្វូលហាម កាល ពី ឆ្នាំ 2004 ក្នុង តម្លៃ ខ្លួន ប្រមាណ 17.5 លាន អឺរ៉ូ ហើយ រូប លោក ក៏ ខ្លាំង ជា ដៃ គូ ជាមួយ នឹង គ្រីស្ទីណូ រ៉ូណាល់ដូ រយៈ ពេល 5 ឆ្នាំ ក្រោម ការ ដឹក នាំ របស់ គ្រូ តា Sir Alex Ferguson មុន ពេល ដែល ផ្ទេរ ទៅ កាន់ ក្រុម Everton កាល ពី ឆ្នាំ 2008 ក្នុង នាម ជា កីឡាករ គ្មាន តម្លៃ ខ្លួន តារាឆ្នាំ ក្រុម Liverpool ម្នាក់ ត្រូវ បាន ធ្វើ តេស្ត រក ឃើញ ថា មាន ផ្ទុក វីរុស ឆ្លង COVID-19 ខ្សែ បម្រើ Thiago Alcantara របស់ ក្រុម ហង ក្រហម Liverpool ត្រូវ បាន ធ្វើ តេស្ត ហើយ រក ឃើញ មាន ផ្ទុក វីរុស COVID-19 ជាក់ ស្ដែង កីឡាករ វ័យ 29 ឆ្នាំ រូប នេះ ដែល បាន ចូល រួម លេង ជាមួយ Liverpool ពី ក្លឹប Bayern Munich កាល ពី ដើម ខែ នេះ ត្រូវ បាន គេ បង្ហាញ ឲ្យ ដឹង ថា មាន រោគ សញ្ញា តិច តួច បន្ទាប់ ពី បាន ឆ្លង វីរុស នេះ ហើយ ប៉ុន្តែ រូប គេ នៅ តែ មាន សុខភាព ល្អ ប្រសើរ នៅ ឡើយ មិន តែ ប៉ុណ្ណោះ Thiago បាន ខក ខាន ការ ចូល រួម ប្រកួត ជាមួយ ក្រុម Liverpool អំឡុង ពេល ទទួល ទេជ ជំនះ Delta Paul 3 ទល់ នឹង 1 ក្នុង ក្របខ័ណ្ឌ Premier League ទល់ នឹង ក្រុម Arsenal កាល ពី ល្ងាច ថ្ងៃ ច័ន្ទ តាម រយៈ បញ្ហា របួស ហើយ កាល ពី ពេល ថ្មី ថ្មី នេះ ក្រុម Liverpool បាន ធ្វើ ការ បង្ហាញ ក្នុង សេចក្តី ខ្លែង ការណ៍ មួយ Thiago បាន ធ្វើ តេស្ត វិជ្ជមាន វីរុស COVID-19 ហើយ បច្ចុប្បន្ន នេះ រូប គេ កំពុង ដាក់ ឲ្យ នៅ ដាច់ ដោយ ឡែក ពី គេ នេះ បើ យោង ទៅ តាម ការ ណែ នាំ ក្លឹប នៅ តែ បន្ត តាម ដាន និង អនុវត្ត គ្រប់ វិធី ទាំង អស់ ដែល តាក់ តង ទៅ នឹង វីរុស នេះ ហើយ ពេល នេះ Thiago កំពុង នឹង ដាច់ ដោយ ឡែក ពី គេ ក្នុង រយៈ ពេល ដែល ត្រូវ ការ ដំណែង អ្នក ចាំ ទី ដៃ ទី 1 របស់ David De Gea អាច នឹង រង្គោះ រង្គើ ក្រោយ មាន រួម ក្រុម ច្រើន រូប មើល ឃើញ សមត្ថភាព យុវជន មួយ រូប អ្នក ចាំ ទី ចាស់ វស្សា របស់ ក្រុម បេសាច ក្រហម Manchester United David De Gea អាច នឹង ប្រឈម មុខ ទៅ នឹង ហានិភ័យ ក្នុង ការ របូត ដំណែង ជា អ្នក ចាំ ទី ដៃ ទី 1 សម្រាប់ ម្ចាស់ ដី Old Trafford ក្នុង រយៈ កាល ចុង ក្រោយ នេះ គេ សង្កេត ឃើញ ថា De Gea ហាក់ បង្ក កំហុស ជា ញឹក ញយ រហូត ដល់ ថ្នាក់ មិត្ត រួម ក្រុម ជា ច្រើន រូប យល់ ឃើញ ថា តំណែង របស់ De Gea អាច នឹង ត្រូវ ជំនួស ដោយ អ្នក ចាំ ទី វ័យ ក្មេង Dean Henderson នេះ បើ តាម ការ ចុះ ផ្សាយ ដោយ គេហទំព័រ Daily Mail ថ្មី ត្បិត តែ ខាង លើ នេះ គឺ ជា មតិ ដែល យល់ ឃើញ ពី កីឡាករ ក្រុម បេសាច ក្រហម កពិត មែន តែ ចាប់ តាំង ពី បើក រដូវ កាល 2020-2021 មក អ្នក ចាំ ទី អេស្ប៉ាញ នៅ តែ អាច រក្សា តំណែង របស់ លោក ដដែល បើ ទោះ បី ជា មាន វត្តមាន Henderson នៅ Old Trafford ក្តី
គួរបញ្ជាក់ដែរថាអ្នកចាំទីអង់គ្លេសវ័យ23ឆ្នាំត្រូវបានក្រុម Manchester United ដាក់ឲ្យក្រុម Sheffield United ខ្ចីជើងអស់រយៈពេលដល់ទៅ2ឆ្នាំហើយទើបនឹងត្រឡប់មកទ្រនំចាស់វិញកាលពីពេលថ្មីៗនេះវិញអំឡុងពេលខ្ចីជើង2ឆ្នាំនៅ Sheffield United Henderson តែងតែទទួលបានការកោតសរសើរពីសំណាក់រៀមច្បងជាច្រើនរូបចំពោះទេពកោសលរបស់គេផងដែរប្រញាប់លុយទិញ Depay ខ្លាំងដល់ថ្នាក់ Barcelona ផ្ដល់ជូនតារាឆ្នាំរូបនេះឲ្យក្រុម Manchester United ចុះហត្ថលេខាយកក្នុងតម្លៃទាបយោងទៅតាមរបាយការណ៍នៅក្នុងប្រទេសអេស្ប៉ាញមួយបានឲ្យដឹងថាក្រុមបិសាចក្រហម Manchester United កំពុងទទួលបានឱកាសដើម្បីចុះហត្ថលេខាលើខ្សែប្រយុទ្ធ Ousmane Dembélé របស់ក្លឹប Barcelona ក្នុងតម្លៃខ្លួន50លានផោនជាក់ស្ដែងកីឡាករសញ្ជាតិបារាំងរូបនេះគឺជាគោលដៅធំមួយសម្រាប់ក្រុមបិសាចក្រហម Manchester United កាលពីរដូវក្តៅមុនគណៈក្លឹបនៅក្របខ័ណ្ឌព្រីមលីកនេះក៏ធ្លាប់បានដាក់សំណើជូនអតីតកីឡាកររបស់ក្រុមដតម៉ាន់រូបនេះផងដែរប៉ុន្តែត្រូវបានបដិសេធហើយទោះជាយ៉ាងណាដេមបេឡេហាក់មិនអាចបង្ហាញសមត្ថភាពតាមតម្លៃខ្លួនដ៏ថ្លៃរបស់គេនៅក្រុមបាសេឡូណាបានចំណាយទៅដល់92លានផោនទិញពីក្រុមដតម៉ាន់ឡើយខណៈពេលនេះគ្រូបង្វឹកលោករ៉ូណាល់ខូម៉ែនមានចំណាប់អារម្មណ៍ចង់ចាស់ហត្ថលេខាលើខ្សែប្រយុទ្ធក្រុមលីយ៉ុងគឺកីឡាករ Memphis Depay សម្រាប់ជំនួសតំណែងរបស់គេវិញគួររំលឹកផងដែរថាក្រុម Barcelona ក៏បានលក់កីឡាករ Arturo Vidal និង Luis Suarez ផងដែរដើម្បីស្វែងរកកញ្ចប់ថវិកាបន្ថែមនៅក្នុងការធ្វើកិច្ចព្រមព្រៀងមួយសម្រាប់អតីតខ្សែប្រយុទ្ធ Manchester United រូបនេះដោយឡែកយោងទៅតាមការចុះផ្សាយរបស់កាសែត AS បាននិយាយថាក្លឹប Barcelona សុខចិត្តខាត់បងធំដោយសម្រេចចិត្តផ្ដល់ជូនដេមបេឡេដល់ក្រុម Manchester United ដើម្បីចុះហត្ថលេខាលើគេក្នុងតម្លៃខ្លួនចន្លោះពី46ទៅ54លានផោននៅរដូវក្តៅនេះមិនមែនមិនចង់ទេតែមូលហេតុនេះទើបលំផាត់មិនអោយ Werner សុទ្ធពេលណាល់ទីកាលពីយប់មិញទីម៉ូ Werner មិនស្ថិតក្នុងបញ្ជីឈ្មោះកីឡាករដែលត្រូវសុទ្ធបាល់ពេលណាល់ទីកាត់សេចក្តីក្រុមឈ្នះនៅវគ្គ16ក្រុមខារបាវនោះទេហើយមូលហេតុក៏ដោយសារតែការកីឡាទីម៉ូ Werner មិនស្ថិតក្នុងបញ្ជីឈ្មោះកីឡាករដែលត្រូវសុទ្ធបាល់ពេលណាល់ទីកាត់សេចក្តីក្រុមឈ្នះនៅវគ្គ16ក្រុមខារបាវខាំនោះទេហើយមូលហេតុក៏ដោយសារកីឡាករមានបញ្ហារមូលក្រពើទើបអ្នកចាត់ការក្រុមលោក Lampard សម្រាប់ចាត់បដូរឈ្មោះអ្នកផ្សេងការសុទ្ធបាល់ពេលណាល់ទីយប់មិញ Chelsea បានរងបរាជ័យនៅបាល់ទី5ដោយខកខានការបញ្ចប់ទីពីសំណាក់កីឡាករ Mason Mount ដែលបាល់ចុងក្រោយនេះគឺអាច Timo ជាអ្នកត្រូវសុទ្ធប្រសិនបើគេមិនមានបញ្ហានោះក្រោយចប់ការប្រគួនអ្នកចាត់ការសញ្ជាតិអង់គ្លេសនិយាយថាយើងបាននិយាយទៅកាន់កីឡាករអំពីការសុទ្ធបាល់ពេលណាទីនោះហើយវាពិតជាពិបាកខណៈដែលធីម៉ូមានបញ្ហារមូលក្រពើនៅបញ្ចប់តង់ដោយតាមថាគេត្រូវបានសុទ្ធមួយជើងទៅចុងក្រោយក៏ផ្លាស់ប្ដូរវិញគួរបញ្ជាក់ថាស្ពឺជាក្រុមមួយក្នុងចំណោមក្រុមខ្លាំងដែលសល់ឈ្មោះការលេងពីល EFL Camp ខណៈក្រុមខ្លាំងអាទិត្យមានដូចជា Manchester City, Brighton, Everton, Liverpool និង Arsenal ជាដើម។